សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងនឹងមកបង្ហាញជូននៅពីរបៀបប្រឡាក់សាច់ឆ្អឹងជំនីដែលយកទៅអាំងឬក៏ចៀនញ៉ាំជាមួយបាយឥឡូវនេះយើងមានសាច់ឆ្អឹងជំនីចំនួន8ខាំដែលបងប្អូនត្រូវធ្វើការកាត់វាដោយជាដុំបែបនេះកុំធំពេកហើយក៏មិនអាចទូចពេកដែរហើយយើងមានខ្ទឹមសអំបិលប៊ីចេងម្សៅស៊ុបប្រេងខ្យងទឹកស៊ីអ៊ីវនិងស្ករសឥឡូវនេះយើងចាប់ផ្ដើមប្រឡាក់សាច់ហើយយើងដាក់ឆ្អឹងជំនីមកតបមកយើងចាក់ខ្ទឹមសចំនួន8កំពឹសដែលយើងចិញ្ច្រាំហើយហ្នឹងអំបិលចំនួន1ស្លាបព្រាកាហ្វេប៊ីចេងយើងអាចប្រើចំនួន2ស្លាបព្រាកាហ្វេម្សៅស៊ុបយើងប្រើចំនួន1ស្លាបព្រាបាយប្រេងខ្យងយើងប្រើចំនួន3ស្លាបព្រាបាយស្ករសយើងប្រើចំនួន5ស្លាបព្រាបាយទឹកស៊ីអ៊ីវយើងប្រើចំនួន3ស្លាបព្រាបាយបន្ទាប់មកយើងចាប់ផ្ដើមច្របល់វាឲ្យចូលជាតិល្អបងប្អូនត្រូវច្របាច់វាឲ្យបានសព្វគ្នាល្អបានវាចូលជាតិយើងធ្វើការច្របាច់បែបនេះប្រហែលជា5នាទីយើងច្របាច់រហូតដល់តែគ្រឿងយើងបានរលាយចូលជាមួយសាច់មានស្ករហ្នឹងរលាយបានល្អទើបយើងឈប់ឥឡូវនេះស្ករយើងបានរលាយហើយយើងត្រូវធ្វើការផ្អាប់ទុកចំនួន1ម៉ោងទើបយើងអាចធ្វើការអាំងញ៉ាំបានឥឡូវនេះសាច់របស់យើងបានទុករយៈពេល1ម៉ោងហើយឥឡូវយើងចាប់ផ្ដើមយកទៅចម្អិនចំពោះការចម្អិនយើងសូមណែនាំឲ្យបងប្អូនយកទៅអាំងវាមានរសជាតិឆ្ងាញ់ជាងចៀនឥឡូវសាច់យើងឆ្អិនហើយយើងចាប់ផ្ដើមលើកដាក់ចាន
ឥឡូវនេះសាច់ប្រឡាក់ឆ្អឹងជំនីអាំងរបស់យើងបានរួចរាល់ហើយបងប្អូនអាចបន្ថែមញ៉ាំជាមួយជ្រក់ឲ្យវាមានរសជាតិកាន់តែឆ្ងាញ់សូមអរគុណច្រើនចំពោះការតាមដានទស្សនារបស់បងប្អូន